ខ្ញុំ order តែអត់មកគ្នាក៏ប៉ុន្តែត្រូវពេលតែអត់ព្រោះឡើងឡើងគីឡូពី Power Ranger ដោយគេច្រកខ្ញុំក្នុងបាវឲ្យគេចងខ្ញុំ តើតើគ្នាមក unboxing អីវ៉ាន់ទៅចិនជាមួយខ្ញុំថ្ងៃទី29ហ្នឹងគឺខ្ញុំត្រូវឡើងទៅហាប៊ីនអញ្ចឹងគឺខ្ញុំបាន order ជាមួយនឹងខោអាវក៏ដូចជាបិជើងនៅសល់ទៀតអ្នកនរគ្នាគឺមកអត់អស់ទេចានេះគឺជាឈុតលេងស្គីរបស់ខ្ញុំធំមែនអ្នកនរគ្នាធ្ងន់ហ្មងណានេះឈុតលេងស្គីមានអត់ថាឈុតនេះហាដូចអពេលគេពាក់ទៅនេះគេយានអវកាសចឹងមែនមែនទេជុំឲ្យមិនមែនអត់ដូចក្នុងនោះចឹងមែនតាលេងស្គីនេះ body suit នេះខ្ញុំអត់ដឹងថាខ្ញុំពាក់ចូលអត់ទេចូលឲ្យស្អាតអត់លើតូចតូចម៉ែហៅបៅអ្នកគ្នាអើយនេះឲ្យខ្ញុំលើជឿជាក់នេះមក order អីណែហត់ហ៎អូយនេះមួកអ្នកគ្នាមួកនេះឡើងដូចប្រើតកអីម្យ៉ាងនេះដូចថាក្បាលខ្ញុំដោះរោមបសដូចរោមឆាក់ខ្វាយខ្ញុំអ្វីអូមួកមួកទៀតអីមួកនេះជូតណាចេះហើយមានអានេះខ្ជូតខ្លាំង Oh my god កសែនេះស្អាតខ្លាំងហ្មងរំកគេធ្វើម៉េចគេធ្វើម៉េចតូចម្លេះស្អាតឲ្យពុកពេលខាងក្នុងពេលពេលលេងស្គីវែងសាហាវខាងនេះណាគ្នាគឺខាងសាច់ស្អាតវា premium តិចសោះណាអូតែសាច់នឹងទុំហើយខាងក្នុងនេះគេក្រាស់ចឹងហ្មងធំហ្មងហើយគេឲ្យទាំងដីកែងបណ្ដោយនេះមានដីកែង free អីទៀតកប់ស្រឡាញ់ I love ខ្ញុំឈប់រងាតែម្ដងឃើញរូបនេះហើយគឺខ្ញុំឈប់រងាបែបនេះហ្នឹងនរីកូរ៉េចាគឺគេមានស្រោមដៃហើយជាមួយនឹងកាសជីកាសជីគេបែបបូបូអញ្ចឹងណាបាទចានេះអូយដូចមានគេមកពេលចឹងហ្នឹងគឺខ្ញុំស្រឡាញ់បំផុតសូម្បីតែប្រអប់ឡើងធំមកទេបាទនេះណាដែលខ្ញុំបានអញ្ចឹងនេះអូទីទីទីអូយអ្នកគ្នាអើយហើយសោកមកលងស្រួលហ្មងនិយាយមែនណាលងធំហើយសំខាន់មានរងថាតន់តន់ទៀតខាងក្នុងកប់ស្រីគ្នាតូនខ្លាំងខ្ញុំស្រឡាញ់តែខ្ញុំមានអារម្មណ៍ថាវានៅតែជាហើយសំខាន់ណាសាច់គេឡងស្អាតខ្ញុំស្រឡាញ់សាច់គេឡងតន់ហើយស្រួលពាក់មែនតើអ្នកគ្នាថតដូចខ្ញុំក៏ពាក់បានដែរនេះឈុតនេះគឺយើងអាចរបៀបហាឆ្នៃពាក់ទៅមុខចឹងគេអាចពាក់មួយនឹងហើយពាក់មួយនឹងពាក់ជាមួយបិជើងនេះអ្នកគ្នាបិជើងចាខ្ញុំលងៀនក្នុងកតុបនេះឯងនេះអ្នកគ្នាមិននឹងខ្ញុំស្មានតែខ្ញុំពាក់ចូលទៅខ្ញុំ order តែអត់មកអ្នកគ្នាក៏ប៉ុន្តែត្រូវពាក់តែអត់ព្រោះឡើងឡើងគីឡូពី Power Ranger ដោយគេច្រកខ្ញុំក្នុងបាវឲ្យគេចងខ្ញុំអូតែតាមក្រមតិចអ្នកគ្នាមកខ្ញុំថាខ្ញុំដូចមូសដូចទៅទុំរុយ ឥឡូវហ្នឹងគឺថាខ្ញុំ unboxing ខោអាវហើយអ្នកគ្នាដល់វគ្គខ្ញុំទៅមើលថែស្បែកមុខម្ដងដោយសារតែពេលដែលខ្ញុំរើអវ៉ាន់ឬមួយក៏ចេញទៅក្រៅឬមួយក៏ត្រូវទៅលីដីអ្នកគ្នាស្បែកមុខខ្ញុំតែងតែឡើងរោលចង់ឲ្យគឺថាខ្ញុំបដយួតបានទេត្រូវតែប្រញាប់ទៅលាងមុខឯអ្នកគ្នាអ្វីដែលខ្ញុំត្រូវធ្វើដំបូងគេហ្នឹងគឺជាការលាងមុខជាមួយនឹង foam Mamisa តិចថាឃើញទេពកប៉ិតចឹងអ្នកគ្នាគឺថាអស់អីចឹងណាក៏ប៉ុន្តែសាច់ foam នៅក្នុងហ្នឹងនឹងច្រើនហ្មងដែលវាជួយបណ្ដេញបាក់តេរីក៏ដូចជាជាតិពុលនៅលើស្បែកមុខរបស់យើងលាងសម្អាតជ្រៅដល់រន្ធរោមហើយគឺថាលាងសម្អាតមកគឺស្បែកមុខយើងនឹងជ្រះថ្លាស្អាតម៉ត់អាឡងហ្មងអ្នកគ្នាអត់មានអារម្មណ៍ថាស្ងួតស្បែកមុខទេណាស្បែកមុខឡើងតង់ហើយ step បន្ទាប់គឺខ្ញុំប្រើប្រាស់ជាមួយនឹងសេរ៉ុមដែលវាជួយបន្ទឹងស្បែកមុខខ្ញុំឲ្យក្មេងជាងវ័យព្យាបាលស្លាកស្នាមក៏ដូចជាស្នាមជឿជ្រុលនៅលើស្បែកមុខរបស់យើងហើយពេលយប់ជារៀងរាល់ថ្ងៃអ្វីដែលខ្ញុំរំលងអត់បានហ្នឹងគឺជា night cream ដែលវាជួយព្យាបាលបញ្ហាស្បែកមុខរកន្ទួលលមាស់ក្រហមស្បែកមុខមុនស្បែកមុខជាំឈាមស្បែកមុខស្ដើងទៅសៃក្រហមគឺថា night cream នេះជួយព្យាបាលរាល់បញ្ហាស្បែកមុខបានតែម្ដងតើគ្នាហើយសម្រាប់លេខកាពីកម្ដៅថ្ងៃវិញគឺខ្ញុំប្រើប្រាស់ជាមួយនឹង Blue UV ដែលវាជួយ tone up ស្បែកមុខឲ្យសភ្លឺមួយកម្រិតទៀតលាបហើយគឺអ្នកគ្នានឹងទទួលបានជាមួយនឹងស្បែកមុខដែលភ្លឺសម៉ត់ដូចកញ្ចក់អញ្ចឹងអ្នកនរគ្នាហើយស្បែកមុខឡើង glowy បែបនេះណាគេដែលអត់ចង់បានមិនតែប៉ុណ្្នឹងអ្នកគ្នាតង់ទី2គឺខ្ញុំប្រើប្រាស់ជាមួយនឹង Pink BB Pink BB នេះគឺជួយ cover ស្នាមមុនរបស់យើងបានល្អហើយសម្រាប់ Pink BB នេះអ្នកគ្នាគឺយើងអាចប្រើប្រាស់ជា everyday look ក៏បានដែរអត់បកកឲ្យឡើងមុនកប់ទេចាអញ្ចឹងបើសិនជាអ្នកគ្នាចង់បានស្បែកមុខដែល smooth សភ្លឺម៉ត់អឡងកុំភ្លេចប្រើប្រាស់ជាមួយនឹង set brand Mamisa bye bye.